បុរសម្នាក់បានចូលទៅក្នុងម៉ាស៊ីនគេងសំងំ hibernation ដោយអារម្មណ៍សប្បាយរីករាយដើម្បីគេងរយៈពេល90ឆ្នាំគាត់គិតថានៅពេលភ្ញាក់ឡើងវិញគាត់នឹងបានឃើញពិភពលោកថ្មីមួយប៉ុន្តែភ្លាមបន្ទាប់ពីគាត់ដេកយ៉ាងស្រួលគាត់មានអារម្មណ៍ថាមានអ្វីមួយចម្លែកម៉ាស៊ីនហាក់ដូចជាកំពុងដំណើរការខុសប្រក្រតីគាត់ព្យាយាមចេញឲ្យបានលឿនប៉ុន្តែទ្វារត្រូវបានជាប់គាំងបន្ទាប់ពីខិតខំប្រឹងប្រែងយ៉ាងខ្លាំងទីបំផុតគាត់អាចចេញមកបានគាត់ចាប់ផ្ដើមភ័យខ្លាចតើមានអ្វីមួយខុសប្រក្រតីកើតឡើងឬគាត់រត់ទៅកាន់មជ្ឈមណ្ឌលបញ្ជាការដើម្បីភ្ញាក់មេកាប់តាំងនិងប្រាប់គាត់ថាមានមនុស្សកំពុងភ្ញាក់ឡើងមុនពេលកំណត់គាត់ប្រើឧបករណ៍ជាច្រើនប៉ុន្តែទ្វារបន្ទប់មេកាប់តាំងមិនបើកឡើយឥឡូវនេះគាត់មានផ្លូវតែមួយប៉ុណ្ណោះគាត់ចង់ផ្ញើសារសុំជំនួយទៅកាន់ភពផែនដីភ្លាមប៉ុន្តែចម្ងាយរវាងយានអវកាសនិងភពផែនដីឆ្ងាយខ្លាំងណាស់ដល់ថ្នាក់សារនោះត្រូវចំណាយពេល19ឆ្នាំទៅដល់ទីនោះហើយវាក៏បានត្រូវចំណាយពេល35ឆ្នាំត្រឡប់មកវិញនោះមានន័យថាដំណើរការទាំងមូលត្រូវចំណាយពេលសរុប55ឆ្នាំវាមិនអាចរងចាំយូរបែបនោះបានឡើយដោយអស់សង្ឃឹមគាត់បានបោះបង់ក្តីសង្ឃឹមថានឹងមានជំនួយណាមួយមកដល់ចាប់តាំងពីពេលនោះមកគាត់ដើរលំហែកាយពីពេញយានអវកាសដោយទុកពីភាពឯកោបន្ទាប់មកមួយថ្ងៃគាត់មានអារម្មណ៍ថាមាននរណាម្នាក់ផ្សេងទៀតនៅលើយានអវកាសនេះបេះដូងគាត់ចាប់ផ្ដើមលឿនប្រហែលជាគាត់មិននៅម្នាក់ឯងទៀតហើយគាត់រត់ទៅរកនាងយ៉ាងលឿនប៉ុន្តែពេលទៅជិតគាត់បានដឹងថានោះគ្រាន់តែជាមនុស្សយន្តប៉ុណ្ណោះចាប់ពីពេលនោះមកជីវិតប្រចាំថ្ងៃរបស់គាត់ត្រូវបានកំណត់នៅក្នុងបន្ទប់ដដែលនិងបរិភោគអាហារដដែលឆ្នាំជាច្រើនបានកន្លងផុតទៅដូច្នេះបន្ទាប់មកមួយថ្ងៃគាត់ឃើញក្មេងស្រីម្នាក់កំពុងដេកលក់យ៉ាងស្រស់ស្អាតនៅក្នុងម៉ាស៊ីនគេងសំងំគាត់បានធ្វើសេចក្តីសម្រេចមួយដែលមិនមែនជាការសម្រេចត្រឹមត្រូវឡើយគាត់សម្រេចចិត្តភ្ញាក់នាងមុនពេលកំណត់គាត់ប្រើឧបករណ៍ក្នុងប្រអប់ឧបករណ៍របស់គាត់លេងល្បិចជាមួយម៉ាស៊ីនហើយភ្ញាក់នាងឈ្មោះ Aurora ឲ្យភ្ញាក់ឡើងឥឡូវនេះពួកគេទាំងពីរជាមនុស្សតែមួយគត់នៅលើយានអវកាសហើយពួកគេក៏ចាប់ផ្ដើមខិតជិតគ្នាបន្តិចម្ដងនៅថ្ងៃខួបកំណើតរបស់ Aurora Jim បានរៀបចំពិធីជប់លៀងមួយឲ្យនាងដោយមានជំនួយពីមនុស្សយន្តអ្នកបម្រើអ្វីគ្រប់យ៉ាងដំណើរការល្អណាស់ Aurora បាននិយាយថាពេលនេះមិនគួរមានអាថ៌កំបាំងរវាងពួកយើងទៀតឡើយតែបន្ទាប់មកមនុស្សយន្តArthur បានគិតថា Aurora មិនទាន់ដឹងការពិតអំពីអ្វីដែលកើតឡើងទេនៅពេលនោះហើយគាត់បានប្រាប់ការពិតទាំងអស់ Jim ជាអ្នកដែលបានភ្ញាក់នាងឡើងដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គាត់ Jim បានយកចិញ្ចៀនចេញដើម្បីស្នើសុំរៀបការប៉ុន្តែ Aurora មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលលើការពិតនេះនាងមានអារម្មណ៍ថា Jim បានដកយកជីវិតទាំងមូលរបស់នាងដោយសារភាពឯកោរបស់គាត់ Aurora ខឹងខ្លាំងណាស់ហើយនាងឈប់និយាយជាមួយ Jimក្នុងពេលដំណើរគ្នានោះមានកំហុសបច្ចេកទេសធ្ងន់ធ្ងរមួយកើតឡើងលើយានអវកាសប្រសិនបើមិនធ្វើអ្វីទេអ្វីទាំងអស់អាចនឹងបាត់បង់ Jim ត្រូវចេញទៅខាងក្រៅយានអវកាសដើម្បីជួសជុលប្រព័ន្ធគាត់ត្រូវប្រឈមមុខនឹងកម្ដៅខ្លាំងនិងគ្រោះថ្នាក់ធំ Aurora បានទាញដងគ្រឿងបញ្ជាម៉ាស៊ីនទាន់ពេលវេលាប៉ុន្តែ Jim បានធ្លាក់ចេញទៅក្នុងឱកាសហើយខ្សែសុវត្ថិភាពរបស់គាត់ក៏បែក Aurora ព្យាយាមអស់ពីសមត្ថភាពដើម្បីទាញគាត់ត្រឡប់មកវិញតែ Jim គ្មានចោលណាឡើយនាងបានបើកប្រព័ន្ធសង្គ្រោះបឋមទាំងអស់ដោយប្រើសិទ្ធិអំណាចរបស់មេកាប់តាំងជាអ្នកទស្សនាសូមមើលទីបំផុតជីវិតរបស់ Jim ត្រូវបានសង្គ្រោះឥឡូវនេះនៅលើយានអវកាសមានម៉ាស៊ីនគេងសំងំសតែមួយប៉ុណ្ណោះដែលអាចឲ្យមនុស្សគេងបាន90ឆ្នាំ Jim បានប្រាប់ Aurora ម្ដងទៀតថាអ្នកចូលទៅគេងចុះខ្ញុំនឹងនៅភ្ញាក់ខ្ញុំបានភ្ញាក់អ្នកឡើងដោយហេតុផលអាត្មានិយមប៉ុន្តែឥឡូវនេះខ្ញុំចង់កែសម្រួលកំហុសរបស់ខ្ញុំឥឡូវនេះការសម្រេចចិត្តស្ថិតនៅក្នុងដៃ Aurora បន្ទាប់ពីគិតរយៈពេលមួយ Aurora បាននិយាយថាខ្ញុំចង់រស់នៅជាមួយអ្នកបន្ទាប់មក Jim បានស្នើសុំរៀបការនាងម្ដងទៀតលើកនេះ Aurora យល់ព្រមដោយមានញឹមលើមុខពួកគេទាំងពីរបានរស់នៅជាមួយគ្នាអស់មួយជីវិតទាំងមូលលើយានអវកាសនៅពេលយានអវកាសទៅដល់គោលដៅបន្ទាប់ពី88ឆ្នាំមនុស្សផ្សេងទៀតទាំងអស់បានភ្ញាក់ពីការគេងសំងំពេលពួកគេទៅដល់សាលកណ្ដាលទិដ្ឋភាពមុខពួកគេគួរឲ្យអស្ចារ្យយ៉ាងខ្លាំងយានអវកាសទាំងមូលបានក្លាយជាសួនបៃតងស្រស់ស្អាតមួយ Jim និង Aurora បានបង្កើតផ្ទះរបស់ពួកគេនៅទីនោះពួកគេទាំងពីរតែងតែរស់នៅជាមួយគ្នាហើយបានទុកសារមួយសម្រាប់អ្នកដំណើរដែលមកក្រោយថាបើអ្នកមានដៃគូជីវិតម្នាក់ដែលគ្រប់គ្រងអ្នកទាំងពេលសុខនិងពេលទុក្ខអ្នកអាចរស់នៅដោយសុខសាន្តបានគ្រប់ទីកន្លែងនិងគ្រប់ស្ថានភាពហើយអ្នកវិញតើអ្នកក៏មានដៃគូដែលគ្រប់គ្រងអ្នកទាំងពេលសប្បាយនិងពេលលំបាកដែរឬទេ